1869ត្រូវនៅថ្ងៃទី19ខែមេសាឆ្នាំ2026ដែលជាថ្ងៃយាមយប់មានជ័យមានស្រីជាស្រីមានដល់គុំប្រសិទ្ធរបស់លោកវិផាននិងលោកជ័យគៀនដែលលោកបានចំពិធីមង្គលការគុំសន្តិគុំប្រោះរៀនផានជារីជាបានទទួលរបស់ស្រីមានព្រីពលាហើយជាបុត្ររបស់លោកលោកផលនិងស្រីជាចរិននៅភូមិប្រវ័យសជួយចោលកាត់ចាមួយទៅហើយនៅក្នុងឱកាសនេះបាទសូមការខន្តីអភិទោសអំពីដំណាក់ប្រសិទ្ធចាវិបាលធំតូចផងដែរដែលលោកបាននិយាយទៅឲ្យមានការប្រយោគខំខានឲ្យប្រការណាមួយពុទ្ធសំរុំនៅតាមសត្វតីទឹករបស់លោកទេបាទេលោកហើយក៏សូមលោកទេបាខន្តីអភិទោសក្នុងសម្បត្តិឲ្យសេចក្តីអនុគ្រោះផងដែរព្រោះប្រារព្ធចូលសបាយផងកាន់ចូលកម្មអភិរក្សសំជួយใจនៅវត្តគេដល់ពាក្យតែខំលុបរៀងឬរៀងដល់ទៅចិត្តគេក៏ក្រោយបានតែខ្ញុំសូមលោកទេបាខន្តីអភិទោសក្នុងសម្បត្តិឲ្យសេចក្តីអនុគ្រោះផងដែរគណៈបាននៅក្នុងឱកាសនេះបាទក៏សូមគោរពចំពោះវត្តមានរបស់លោកទេតាពិតាកូនប្រុសលោកទេតាពិតាកូនស្រីព្រមទាំងពុទ្ធចាទាំងអស់ហើយថាតើនៅក្នុងឱកាសនេះលោកទេតាបានអញ្ជើញជួបជុំមកឲ្យលោកយ៉ាងណាហើយលោកបានសុខសប្បាយជាមានធម្មតាទៅជាសូមលោកទេតាតែជាមានប្រកាសឲ្យសេចក្តីអនុគ្រោះ ហើយបានធំប្របីឲ្យបានតាមប្រសាលោកនៅឡើយលោកបានជួយថាលោកដែលបានក្នុងដល់លោកបងលោកមកជួបជុំគ្នាអស់ហើយនៅបានឥឡូវបានសូមជម្រាបទៅលោកអ្នកថ្លៃថាមកជួបជុំគ្នាហើយនៅឡើយតែបានថ្ងៃលោកមិនបានមកដល់មកខ្លះទៀតដែលបានជួយជារយៈពីផ្លូវរបស់ចំណាស់បានគេអត់តែសំសតុកសូមមានធម្មតាតាមយើងមករៀនមកតែលោកមានកិច្ចអីសូមបន្ត សូមជម្រាបជំរាបលោកទេតាខ្ញុំនៅជាការគោលទៅក្រោយអំពីបានស្ដាប់ប្រកាសរបស់លោកទេតាថាលោកបានជួបជុំមកហើយមកត្រឹមតែប្រហែលលោកក៏មានសុខុមាលភាពល្អដល់កូនបងប្អូនដែលបានប្រសូតចូលរួមប្រកបហើយជាមួយនឹងលោកទេតាទៅលោកទេតាធំផងដែរបានហើយនៅក្នុងឱកាសនេះខ្ញុំបានការទទួលផលពីលោករីសុធម្មស្រីជាលឿនហើយលោកបានអញ្ជើញមកពីឆ្ងាយគណៈបាទគឺថាមកពកដល់លោកបាទឲ្យមកស្គាល់លោកបាទទៅធម្មបកលោកបងកងកតបដើម្បីនឹងសូមផ្លូវលោកបាទដើរសូមស្ដារលោកបាទឡើងសូមទៅពេលទៅដល់ត្រង់កបកលាលោកផ្នែកទីមកបែបព្រមទាំងគឺប្របីប្រោះដល់លោកបាទអនុញ្ញាតទៅគណៈបាទសូមប្រកាស សាធុសាធុប្របីតាមបានស្ដាប់ប្រសាសន៍លោកអ្នកផ្លូវលោកបានមកកក់គួរថាជួសុំផ្លូវហើយអាឡានសុំប្រវេចូលអសូមធ្វើចូលរពលទៅសូមកន្លែងខកភាពបណ្ដាការខ្ញុំសូមនេះជាទៅប្រទេសដើម្បីជួលោកទេបាធំតើលោកទេបានអនុញ្ញាតឲ្យក៏យ៉ាងណាបានលោកទេបាធំលោកអនុញ្ញាតនេះបាទឥឡូវលោកទេបាធំលោកអនុញ្ញាតឲ្យទៅឡើយឃ្លីក្រោយតើលោកមានកិច្ចការសូមបន្ត បាទសូមជម្រាបជំរាបលោកទេតាក្នុងប្រសាទអស់លោកដែលបានអញ្ជើញទៅរួមនៅក្នុងពិធីប្រឡែជាបានសូមអនុញ្ញាតពីលោកទេតាព្រោះបានការទទួលផលពីលោកនេះជាធម្មស្រីជាជឿនហើយលោកក៏បានស្វែងរកលោកមកផលនិងស្រីគឺតរិនហើយប្រតិផលរបស់មួយខ្លះទៅហើយមួយក៏បានឃើញកូនប្រមុំរបស់លោក លោកផលទៅគឺជាមួយប្រពីសំរងតអត់អាចតាមសំអង្គខ្លួនធ្វើប្រកបទៅជាអង្ការរបស់ទៅទៅយើងក៏មានសេចក្តីស្មាត់ប្រចាំរបស់អង្គការចឹងចាំបានឲ្យទៅទៅឋានជារីជាឲ្យជាគាត់របស់លោកហើយក៏បានជិតជួលខែខែឆ្នាំចាត់ទឹកបាកាលណាគាត់ក៏ប្រាប់ប្រតិបត្តិលាលោកអាចារ្យធ្វើវត្តមហាកែចូលលោកដល់ផ្ទះកាលណាគាត់ក៏រៀបចំសម្រាប់លោកលោកនិងប្រតិបត្តិប្រតិបត្តិយ៉ាងឲ្យចំបច្ច័យទៅជាផ្លូវទៅមហាស្ថានការដល់ទីបានមកដល់ទីដល់លោកជាបយ៉ងលោកលោកបានបានប្រសាទថាផ្លូវទៅនិយាយសម្ដីជាដល់សពជាជួរស្រីហើយទៅថាគួរនាងហើយជាស្រីសម្ដីទៅតាមប្រពុតស្រីធម្មមិនអាចឲ្យរៀបរាប់វិហៈគោលការណ៍អូនរបស់លោកលោកបានបានសម្រាប់ហើយ មានស្ថាប័ននេះហើយដូច្នេះហើយប្រព្រឹត្តស្រីសមយ៉ាងមកអវាយមកកើមកបាយតាមកម្មតាអាជ័យបាទប្រថាប់សម័យត្រីប្រដាប់សម័យត្រីប្រដាប់ក៏បានទៅវត្តទៅបដល់រូបខ្ញុំសមយ៉ាងហើយយើងជាបានឈ្មោះឧទ្ធីនៅភូមិរិទ្ធភក្រទៅឆៅខេត្តកំពង់ចាមហើយមកទៅនេះហើយគេថាគាត់នៅភូមិសម័យនេះបានហើយព្រះវិញ្ញារបស់ព្រះបាទគឺឈ្មោះមានកងប្រមាណធ្វើចាប់កណាបានមានកង4នាក់ចាំ7នាក់បាទហើយណែរបស់បាច់យើងគេថាបាเขาគេថាគាត់ឯខាភូមិមហោណាបាទភូមិគាត់មហោក៏យកចកាចាំចាំមានแล้วបាទគេថាភូមិផលកថាខាងរដ្ឋកបន្តិចណាបាទគេថាគាត់ជាប្របីជាមួយបាទចំណាយទៅយកទៅតាមពុកនៅរូបថោលោកពណ៌របស់ចក្រយាមានយាមានប្រពន្ធឈ្មោះរបស់បាទហើយបយាអាចសិក្សាការជួយសេវាបានយ៉ាងអត្ថប្រយោជន៍ដែលជាប្រសាទណា បាទសាធុសាធុប្របីណាស់តាមកាត់សារបស់លោកនៅផ្លូវឥឡូវលោកបានបបួលសួរសុខឲ្យលោកឯបានធំលោកទៅពិលរមិលមើលនៅខោលោកពណ៌បង្កល់បង្កចក្រយានិយាតមានកម្ពស់នាមរបស់គាត់គឺឈ្មោះពុទ្ធីគឺលោកនៅក្នុងភូមិបរិមង្គលប្រព្រឹត្តខេត្តកំពង់ចាមលោកមានខាងថ្មបញ្ញាសញ្ញសំស្រូវទៅតាមច្បាប់ប្រពៃណីតែនេះខ្ញុំសូមទទួលលោកឯបានធំតែលោកតែបៃមិនស័ក្តិសមល្មមនឹងនិយាយជាការមួយនឹងលោកឯបានធំបានទៅយ៉ាងណាក៏មានប្រសាសន៍ មកហើយអាចនិយាយបាន បាទសាធុសាធុបាទបន្តពីលោកឯបានធំអង្គពីបងផងទាំងអស់ក៏បានក៏ប្រាប់ទៅលោកទាំងផ្លូវថាសមល្មមហើយគឺក្រោយនេះខ្ញុំបានក៏សូមប្រទានបកយុឲ្យលោកបានជាមហាទេពរីឯអ្នកនៅឯជាមហាមន្ត្រីអ្នកនៅខាងស្វែងដៃជាមហាភក្តីដើម្បីរៀបចំជំនុំជើងកាក្នុងកិច្ចមង្គលនេះបាទសូមទានជ្រាប សាធុសាធុប្រពៃណាស់ណាបានតែទៅទីអបស័ករបស់លោកបាធំតែជាបាគុណថាលោកបានដល់ផ្នែកទៅលើនិយាយលោកបញ្ញាអាចសិក្សាស្មារការជួយលោកបាបានហើយមិនត្រឹមតែប្រហែលលោកបានសម្រាប់តាក់តែួឲ្យទៅជាមហាទេពមហាមន្ត្រីមហាភក្តីទេវសំប្រកតាមប្រពៃណីនៃពិធីមង្គលការហើយក៏ធ្វើក្រោយបានកសុំចាក់តែទៅទីទីគូលោកបីម៉ាត់សូមស្រាប់ប្របានជាកុំចាក់អញ្ញានៅតែឲ្យហើយតែខំប្រងកុំប្រាក់ចាក់បាក់ចាក់ប្រាដាក់ໄວសម្រាប់អធិប្រគល់ប្រកបស្លាក់បាត់ផារសូមលេខប្រសាទតាមប្រណងប្រពៃណីទីបុរាណប្រពៃណីការអកាលើកយកទុកទុកឆ្លងដល់ប្រទេសការរបស់เราប្រភពរបស់លោកទេកាទេវសូមលោកទេបានអត់អីអភ័យទោសដល់ទេបានទៅនៅខាងគោផងដែរបានទៅហើយនៅក្នុងឱកាសនេះផងដែរបាទដោយថ្ងៃនេះគឺជាថ្ងៃជោគដែលជ័យថ្ងៃដែលបរិសុទ្ធបីការគឺអោប្រពន្ធរបស់លោកទេកាទេបានបានបងមកយកនៅព្រះរាជនេះមកប្រកបស្រីនៅជួបលោកទេកានៅក្នុងថ្ងៃពិធីមង្គលការនេះបានហើយក្រុមលើកយកមកនេះគឺថារឿងពីរទី1គឺថាប្រាំពលាជ័យនិងទី2គឺថាផុសជាបណ្ណាការក៏ជាបានសូមយកពលាយ៉ាងនេះយកមកជួយមកលោកទេកាផងដែរគឺថារឿងពលាសត្វបតប្រតិទិននៅចាំកាយដែលជាបានសូមយកពលាប្រាថ្នាទៅដើម្បីចម្រើនការខ្លាហើយការផ្ទះទីលោកទេកាហើយទេកាអនុញ្ញាតឲ្យបានសូមប្រកាស បាទយើងលោកមហាលោកបានមានប្រសាសន៍បានថាបលីមានអត់14បានគាត់ជួនពេលនេះលោកថាសួរសំណួរមកដល់លោកទេបានឥឡូវបលីមាន4នោះគាត់ជួនពេលនេះបានបានសូមសួរទៅលោកមហាវិញតើបលី4នេះបរិមង្គលជ័យឲ្យមានសេរីសួស្តីជាមង្គលរបស់ប្រុសនិងកូនស្រីព្រមទាំងមានអបិតាទាំង4តើលោកមហាលោកយកបលីដើម្បីជាមង្គលបានសូមរៀបទៅតាមគម្រោងរបស់លោកចុះទៀតណាបាទសូមជម្រាប បាទសូមជម្រាបសួរលោកបាធំទៅលោកបាអង្គលបាទហៅថាពលាសាស្ត្រគឺថាតាមសាស្ត្របាត់ទៅហើយនៅពលាប្រកាសតហើយក៏បានអស់ហើយណាបាទតែបានសូមយកព វេលាការទៅជំនុំប្រចាំថ្ងៃមានប្រយោជន៍អូរបស់លោកទេបាលោកពេញចិត្តវេលាណាមួយគឺจะធ្លាប់មានពិធីពលការឲ្យបានបតមុនវេលាដល់ឲ្យប្រពន្ធទៅដល់ប្រាជ្ញាលោកទេបាលោកអនុញ្ញាតយកវេលាណាមួយจะសូមធ្វើបច្ចកម្មការគួរ បាទសាធុសូមសាធុប្របីណាស់បានពីច្បាស់ប្រសារបស់លោកបានថាឲ្យលោកទៅបានចាត់ការនៅពលាណាមួយក៏តាមភូមិស្រុករបស់យើងនេះជាសកលហើយចំណាក់បានពីពលាជាប់ថ្ងៃណាអំឲ្យសំនគរប្រុសស្រីព្រមទាំងសេរីមង្គលដល់វាតាមឯ4សូមលោកជ្រាប សូមជៀបជៀបទៅលោកទេបានេះសម្រាប់ប្រតិបត្តិតាមដំណើររបស់លោកទេបាហើយគណៈការទៅគ្នាទៅក្នុងការត្រង់ឆ្លើយការឲ្យទេបាផងដែរថាតើស្លាបាក់ស្លាកសៃស្លាកំឡុងស្លាដើម្បីបាត់នេះលោកទេបាពិសាលេខឬក៏ពិសាខ្លួនជាបាត់ឬក៏ពិសារួមពិសាមានព្រេងឬក៏ពិសាជាកណ្ដាលសូមប្រតិបត្តិឲ្យជំរាបសូមមានប្រកាសបញ្ញា បាទលោកមហាលោកបានអធិស្ឋានពិសាស្លានេះតើពិសាញែកឬក៏ពិសាគួរតាមបើសិនពិសាញែកបាទវែកជាចូលមកយ៉ាងនេះសូមឲ្យពិសាគួរបាទពិសារួមតែម្ដងហើយមកនឹងសំតាមគោលការណ៍គោលប្រតិបត្តិព្រៃហើយឲ្យមានព្រាមកនោះបាទដើម្បីឲ្យអស់ក្នុងកម្មវិធីសូមលោកមហាលោកចាត់ចែងតាមកិច្ចការរបស់លោកសូមបន្ត សូមអរគុណលោកដែលមានគុណថាលោកទេបាបានមានសក្តិឲ្យគឺថាលោកទេបារួមគ្នាដល់ដល់គឺថាមិនឲ្យពិការនិយាយទីគណៈបានឲ្យពុទ្ធថាផភាពប្រមាការបាយកមកពីខាងបងប្រុសរបស់ក្រុមលោកខាងបងស្រីដាក់លើប្រទេសធំព្រំស្អាតនេះថាតើលោកទេបាលោកទៅលើលោកមានបន្តលោកឬក៏បាក់ឡាយ៉ាងណាគឺបាននឹងថាហើយគឺលោកទេបាថ្មីគណៈបានសូមប្រកាសឲ្យតាមខ្លួន បាទសាធុសាធុប្របីពិតទេវតាមានពិតជាមានឯកមែនទេណាតាមបន្តមកលោកមហាមានបានឲ្យលោកមានបានទៅធំឧត្តមរៀបរាប់ផងប្រមាណតើតាមស្រីប្រុសទាំងអស់ដែលមានវត្តមាននៅទីនេះដើម្បីឲ្យលោកទៅពើរមើលមើលលើអភិបាលបណ្ដាការស្លា3ចំពោះនេះថាតើស័ក្តិសមល្មមនៅរៀបមង្គលជ័យអូនប្រុសស្រីរបស់លោកបានឬក៏យ៉ាងណាអត់សិនបើតាមប្រសាសន៍របស់ខ្ញុំពិនិត្យច្បាស់ផលិតនៅចិត្តពិនិត្យច្បាស់ឃើញថារបស់ទាំងអស់នេះស័ក្តិសមល្មមហើយតែនៅឡើយលោកជាបានចាត់ចាស់ថាเป็นស្ដីតែកម្មបែរមកផ្នែកកម្មជាតែប្រព្រឹត្តឯវិជាខំខ្លងស្ដាប់មិនទៅលឺតែទេសូមសួរទៅលោកជាបានខំសង្គលមើលថាអភិទាំងអស់នេះស័ក្តិសមល្មមទៅតាមឋានៈរបស់អូនរៀបចំអូនប្រុសស្រីរបស់លោកបានដែរឬក៏យ៉ាងណាសមល្មមឬក៏មិនល្មមបាទសូមប្រសាសន៍ ชอบเพียงทางโลกเราเอา បាទឥឡូវមានបានធំណាស់បាទលោកថាស័ក្តិសមល្មមហើយហើយមកមានបានចាស់ចាស់បានមើលមិនទៅច្បាស់ប្រជាមិនទៅលឺយ៉ាងទេសូមឲ្យលោកមហាលោករៀបរាប់ខុសភាពបណ្ដាការនេះមកមើលតើមានអ្វីខ្លះមានប្រមាណគូហើយប្រមាណមុខដើម្បីរៀបចំទុកនៅក្នុងមង្គលនេះបានលោកមង្គល ចំសូមប្រកាសពីឲ្យលោកទេបាទៅធំអូនបគណៈគឺបុរាណកាលគឺជាផ្សេងផ្សេងហើយលោកបានតែបរិបទគឺបរិបទបាតែងតែថាទេបាលោកបានខ្លួនឯងសម្ដែងលោកទេបាថាទេបាពីទៅសូមបានឲ្យលោកនេះទៅធ្វើឲ្យប្រទេសគឺសម្បត្តិហើយយ៉ាងទៅទៀតគឺថាទេបាក៏អត់តែបានប្រមាណថ្ងៃលោករាប់ហើយនឹងព្រោះអីយ៉ាងណាក៏សូមជាលោកទេបាដើម្បីហើយលោកទេបាបហើយលោកទេបាទៅលោកទេបាទៅនេះដើម្បីតែរបស់សពតស្រីចម្រើនព្រោះថាលោកមានសម្លេងល្អពុទ្ធកក៏ព្រោះហើយឈ្មោះរបស់លោកក៏អីផងដែរហើយលោកក៏មានជាប្រាក់របស់អគុណផងដែរណាបាទតែសូមលោកថាស្ដាប់នៅប្រសាសន៍របស់លោកអ្នកផ្លូវហើយក៏ជាលោកថាសពតស្រីចម្រើនមានប្រាប់លោកក៏ទៅណាបាទជាយ៉ាងជួតបតែប្រសាផលទីលោកបានលោកជិតជ័យនៅវត្តបរមថាដល់ដែលឲ្យជាបន្ត ភិវឌ្ឍមន្ត្រីកាយក្រាបថ្វាយបង្គំជំរាបដល់លោកបានទៅធំព្រមទាំងមានម្ដាយមានឪពុកធំម្ដាយធំថ្ងៃនេះលោកបានបន្តរកខ្ញុំបានសុខចម្រើនរកផលពីម្ដាយការព្រមស្នាមឲ្យពុទ្ធគឺលោកបានបើខ្ញុំខ្ញុំមករកលោកពេលលោកមានជ្រុះជ្រុះនឹងលោកពុទ្ធបៃបានរកផលសាការពុទ្ធកាមួយសូមអស់លោកបានលោកខាងតែអភិទុដល់លោកខ្ញុំបានផងបាទខ្ញុំសូមលើកបាយវរនទីយកលោកអ្នកបានដល់ភូមិកោនឹងໄວខ្ញុំសូមលើកបាយវរនទីគ្រប់មានចាំចៃគ្រប់មានតែប្រងស្រីលោកបានយុំយំក្នុងទីធំបានជួបជុំក្នុងទីនេះសូមថ្លែងមេត្តាអាឡ័យព្រះរាខ្ញុំសូមវិធានឥឡូវនំលែកមានចាប្រមាណរៀបចំពេញចានហើយទេប្រាយឥឡូវមានចាំប្រមាណរៀបដាក់ពេញចានហើយទេប្រាយ៉ាង